ចាសសូមគោរពនឹងជម្រាបសួរប្រិមិត្តទ្រូទស្សនិកជនជាទីគោរពនឹងជាទីមេត្រីស្វាគមន៍មកកាន់ព័ត៌មានសិល្បៈកំសាន្តរីអ៊ីងរបស់ទ្រូទស្សន៍ BTV នៅក្នុងថ្ងៃនេះផ្លែកភ្នែកបន្តិចជាមួយនឹងទស្សនភាពនៅខាងក្រៅដែលនឹងខ្ញុំអាណានឹងមាននៅបទសម្ភាសជាមួយនឹងកញ្ញាស្លឹកឈើដែលនឹងខ្ញុំបានជម្រាបជូនទៅដល់ទស្សនិកជនរួចម្ដងមកហើយថាកម្មវិធីរបស់យើងនឹងមានបទសម្ភាសជាមួយនឹងប្អូននៅក្នុងពេលឆាប់ៗឥឡូវនេះគឺបានជួបជាមួយនឹងប្អូនផ្ទាល់ហើយអ្វីដែលកាន់តែពិសេសទៀតនោះប្អូនក៏នឹងរៀបរាប់អំពីការចាប់ផ្ដើមក្នុងការឆ្នៃនៅឈុតសម្លៀកបំពាក់អំពីស្លឹកឈើនិងស្លឹករុក្ខជាតិផ្សេងផ្សេងជាច្រើនផ្សេងទៀតហើយចង់ដឹងថាតើប្អូនចាប់ផ្ដើមក្នុងអាជីពនេះប៉ុន្មានឆ្នាំហើយហើយតើជួបនូវផលវិបាកអ្វីខ្លះហើយអ្វីដែលកាន់តែពិសេសទៀតនោះប្អូនក៏កំពុងតែត្រៀមខ្លួនចូលរួមប្រកួតនៅក្នុងកម្មវិធី Miss Queen នៅក្នុងពេលឆាប់ៗខាងមុខនេះផងដែរកុំឲ្យខាត់ទៅយូរទ្រូទស្សនិកជនជួបជាមួយនឹងកញ្ញាស្លឹកឈើតែម្ដងចា៎ជំរាបសួរអូនជំរាបសួរបងចាក្នុងថ្ងៃនេះបានជួបផ្ទាល់ហើយទ្រូទស្សនិកជនពីព្រោះថាកន្លងមកយើងធ្លាប់តែបានទស្សនានៅវីដេអូខ្លះៗរបស់ប្អូនណាដែលបង្ហាញរៀងហើយបង្ហាញជាមួយនឹងឈុតសម្លៀកបំពាក់ដែលឆ្នៃអំពីស្លឹកចេកក៏ដូចជាស្លឹករុក្ខជាតិផ្សេងៗជាច្រើនទៀតជាពិសេសគឺនៅលើដងខ្លួនរបស់ប្អូននៅក្នុងថ្ងៃនេះគឺស្រស់ស្អាតមែនទែនទ្រូទស្សនិកជនណែនាំខ្លួនទៅដល់ទស្សនិកជនផ្លូវការបន្តិចណាចាជំរាបសួរពុកម៉ែបងប្អូននាងខ្ញុំកញ្ញាស្លឹកឈើចាឈ្មោះពេញឈ្មោះពេញរបស់អ្នកខ្ញុំឈ្មោះsorry ឈ្មោះពេញរបស់អ្នកខ្ញុំឈ្មោះថតកើប៉ុន្តែពេលអ្នកខ្ញុំចាប់ផ្ដើមឆ្នៃឈុតស្លឹកឈើមកពួកម៉ែបងប្អូនតែងតែហៅខ្ញុំកញ្ញាស្លឹកឈើកញ្ញាស្លឹកឈើអញ្ចឹងទៅខ្ញុំក៏ស្រឡាញ់ខាងឆ្នៃម៉ូដពីស្លឹកឈើធម្មជាតិអញ្ចឹងទៅខ្ញុំក៏ចាប់ផ្ដើមដាក់ឈ្មោះនឹងជាឈ្មោះរបស់ខ្ញុំនិកណែរបស់ខ្ញុំដែរចាឃើញថាសម្រាប់វីដេអូនៃការឆ្នៃនៅឈុតសម្លៀកបំពាក់របស់បងប្អូនពីមួយវីដេអូទៅមួយវីដេអូនឹងទទួលបានការគាំទ្រច្រើនមែនទែនអ្វីដែលកាន់តែពិសេសនឹងគឺដូចជាចុងក្រោយនេះឃើញឆ្នៃជាមួយនឹងឈុតសម្លៀកបំពាក់ចេញពីស្លឹកចេកហើយបន្តបន្ទាប់ជាមួយនឹងការឆ្នៃនៅឈុតសម្លៀកបំពាក់របស់បងប្អូនបន្តបន្ទាប់ទៀតនឹងថាតើការចាប់ផ្ដើមជាមួយនឹងអាជីពការងារមួយនេះយើងមានកំណត់ឆ្នៃខ្លួនឯងឬក៏យើងបានកម្លាំងបណ្ដាចិត្តនឹងពីគ្រូសាឬក៏មិត្តភ័ក្ដិឬក៏ស្រឡាញ់ចូលចិត្តខ្លួនឯងឬក៏យ៉ាងណាសម្រាប់ការឆ្នៃឈុតនឹងគឺមានកម្លាំងចិត្តពីខ្លួនឯងណាមួយពេលយើងចាប់ផ្ដើមធ្វើវាទៅគឺមានពួកម៉ែបងប្អូនជាច្រើនគ្រប់ត្រូលមើលវីដេអូរបស់យើងហើយជួយ support comment លើកទឹកចិត្តល្អល្អពេលចឹងទៅយើងកាន់តែមានកម្លាំងចិត្តធ្វើវាបន្តទៀតដល់រហូតដល់ឥឡូវនឹងបានរយៈពេលដូចជាជាង2ឆ្នាំចាចាប់ផ្ដើមតាំងពីមុនកូវីដเนาะហ្នឹងហើយបងចាប់ពីដើមឆ្នាំ2020ហឺឥឡូវ23ចាដើមឆ្នាំ2020ហ្នឹងគឺកំឡុងពេលនៃការចាប់ផ្ដើមកូវីដហើយបងប្អូនក៏ទំនេរច្រើនជាមួយនឹងការងារเนาะនិយាយទៅកាលហ្នឹងគឺខ្ញុំធ្វើការនៅខាងស្ថាគារប៉ុន្តែខាងស្ថាគាររបស់ខ្ញុំគឺចាប់ផ្ដើមបិទដោយសារតែវិបត្តិកូវីដដល់ចឹងទៅយើងភ័យច្រើនយើងអ្នកមកទៅតាមស្រុកភូមិមកធ្វើការនៅក្នុងខេត្តចឹងគេអាចដូរទីតាំងទៅធ្វើការនៅភូមិវិញតែខ្ញុំអត់ចង់ទៅហើយយើងចង់ធ្វើអ្វីដែលយើងស្រឡាញ់ធ្វើអ្វីដែលខ្លួនឯងចង់ធ្វើពេលយើងក៏ចាប់ផ្ដើមគិតថាយើងគួរយើងអត់មានដើមទុនឬក៏យើងអត់អាចបង្កើតមុខរបរអីទេដោយសារតែយើងអត់មានដើមទុនតែយើងគិតថាយើងចង់ធ្វើអីដែលប្លែកហើយលក្ខណៈយើងស្រឡាញ់ទៅយើងចាប់ផ្ដើមជ្រើសរើសជាស្លឹកឈើដោយសារស្លឹកឈើណាមួយវាអត់សូវចំណាយយើងអាចដើរបេះបោចនៅចិត្តទៀះនៅចិត្តខាងក្រៅក្រុងអីអីចឹងបានយើងមកធ្វើអីចឹងណាបងចាអ្នកភូមិអត់ថាអីណោះអ្នកភូមិក៏អត់ថាអីទេបងគេលក្ខណៈព្រោះតែខ្លាយលោបេះស្លឹកចេកបេះអីគាត់កាត់ស្លឹកកាត់អីគាត់អស់ចឹងយើងសុំយើងសុំគាត់ដែរប៉ុន្តែយ៉ាងណាឃើញថាសម្រាប់សម្លៀកបំពាក់ដែលអូនឆ្នៃចេញពីស្លឹករុក្ខជាតិវាច្រើនជាស្លឹករុក្ខជាតិដែលមិនជាតម្រូវការខ្លាំងសម្រាប់ការប្រើប្រាស់ឬក៏ជាធម្មជាតិអីដែលអាចនិយាយថាមានតម្លៃ
ច្រើនដូចជាស្លឹកណាដែលគេថាគេប្រើជាប្រយោជន៍ច្រើនណាពីច្រើនដូចជាស្លឹកជែកយើងមិនសូវជាប្រើជាប្រយោជន៍ច្រើនក្រៅពីការវេចនំវេចអីផ្សេងផ្សេងប៉ុន្តែយ៉ាងណាគឺបងប្អូនពិតជាឆ្លាតវៃហើយស្លឹកជែកផ្ទះខ្លួនឯងហ្នឹងស្លឹកជែកផ្ទះខ្លួនឯងចាក្នុងនោះដែរចង់ឲ្យអូនជួយជម្រាបជូនដល់ទស្សនិកជនបន្ថែមណាតកតងទៅនឹងការចាប់ផ្ដើមជាមួយនឹងការងារនេះថាតើគ្រូសាគាត់គ្រប់គ្រងដែរឬក៏អត់ជាមួយនឹងការចាប់ផ្ដើមទៅលើការឆ្នៃជុំសម្លៀកបំពាក់នេះចិត្តដំបូងដូចខ្ញុំភេទទី3តែខ្ញុំអត់ទៅបង្ហាញទៅលើ social media ថាយើងមិនទេតែតបនឹងឆ្នាំដែល covid ហ្នឹងយើងចាប់ផ្ដើមកើតវិបត្តិ covid អីមកអញ្ចឹងទៅយើងចង់ធ្វើជាខាង model យើងស្រឡាញ់ខាង model ហើយស្រឡាញ់ខាងឆ្នៃម៉ូដអញ្ចឹងទៅបើយើងអត់បង្ហាញខ្លួនយើងនៅតែ model យើងនៅតែ model អញ្ចឹងទៅបន្ទាប់មកទៀតក៏យើងចាប់ផ្ដើមថាយើងសាកមើលសិនទៅពេលយើងចេញទៅបើយ៉ាងណាក៏យើងចាំបត់បែនតាមកលៈទេសៈតាមអញ្ចឹងទៀតប៉ុន្តែពេលការចេញទៅក៏មានពួកមេបងប្អូនគ្រប់គ្រងច្រើនតែអ្នកផ្ទះត្បូងក៏គាត់អាចនឹងរាំងមានអារម្មណ៍ថាទទួលយកអត់ទាន់បានដែរប៉ុន្តែពេលយូរយូរទៅមានគេទ្រាំទ្រច្រើនអីអញ្ចឹងទៅគាត់ក៏សប្បាយចិត្តក៏ support យើងរុញយើងថែមអីអញ្ចឹងទៅបងចាពិតជាល្អមែនតើបងប្អូននៅតែបន្តខិតខំប្រឹងប្រែងជំនះរាល់ឧបសគ្គដើម្បីក្តីសុខខ្លួនឯងចាការឆ្លាញ់អ្វីមួយវាមិនខុសនោះទេប៉ុន្តែឲ្យតែការឆ្លាញ់នោះក្តីសម័យយើងនោះវាមិនខុសច្បាប់ចាហើយវាស្របទៅនឹងសង្គមទទួលស្គាល់ដូចគ្នាចាហើយក្នុងនោះដែរចង់ឲ្យអូនជួយបញ្ជាក់ជូនទៅដល់ទស្សនិកជនបន្ថែមបន្តិចទៀតតកតងទៅនឹងការងារជាអ្នក design ទៅលើឈុតសម្លៀកបំពាក់នេះរហូតមកដល់ពេលនេះថាតើ design ឈុតសម្លៀកបំពាក់ចេញពីស្លឹករុក្ខជាតិនេះបានរយៈពេលប្រមាណឆ្នាំហើយមកដល់ពេលនេះចំទោះបានរហូតមកដល់ពេលនេះតើការឆ្នៃឈុតសម្លៀកបំពាក់ជាសម្លៀកបំពាក់ឆ្នៃពីរុក្ខជាតិនេះបានប្រហែលជាប្រមាណឈុតហើយចាបើសម្រាប់ការឆ្នៃឈុតសម្លៀកបំពាក់ចេញពីស្លឹកឈើនឹងអាចនឹង100ឈុតជាងគឺច្រើនខ្លាំងមែនទែនច្រើនមែនទែនភាគច្រើនអូនឆ្នៃចេញពីស្លឹកអ្វីដែរភាគច្រើនយើងឆ្នៃចេញពីស្លឹកចេកឬក៏វัวដែលនៅតាមរបងចិត្តផ្ទះដែលកន្លែងណាដែលយើងអាចងាយស្រួលទៅបេះបោចវាយកមកធ្វើអីចឹងដោយសារតែវាច្នៃពេលតិចដែរហើយយើងអាចធ្វើម៉ូតបានស្អាតដោយសារវានៅស្រស់បានយូរបើយើងបេះនៅចិត្តអញ្ចឹងចាប៉ុន្តែបន្ទាប់ពីយើងក្រងឈុតនឹងហើយឈុតនឹងគឺលេងប្រើកាត់ហើយបើសម្រាប់ឈុតស្លឹកឈើស្រស់អីចឹងយើងស្លៀកបានតែក្នុងពេលមួយថ្ងៃឬក៏ពេល2ម៉ោងអីធ្វើរួចបន្ទាប់អញ្ចឹងដោយសារតែទៅបីយើងប្រោះទឹកព្យាយាមប្រោះទឹកវាប៉ុណ្ណាក៏ស្លឹកឈើខ្លះវាឆាប់សពូនអញ្ចឹងតែវាអត់វាខូចសម្រស់ប៉ុន្តែពេលខ្លះបើយើងមានកម្មវិធីមានអីចឹងខ្ញុំយកស្លឹកឈើជួយកមកធ្វើដោយសារតែយើងអាចរក្សាគុណភាពវាបានយូរហើយយើងអាចមានរយៈពេលធ្វើវាបានយូរអញ្ចឹងទៅសម្រាប់ការវាដូចខ្ញុំធ្វើអាឈុតនេះអញ្ចឹងគឺខ្ញុំធ្វើរយៈពេល2ថ្ងៃអញ្ចឹងទៅខ្ញុំធ្វើបានស្អាតប៉ុណ្ណឹងហើយសម្រាប់ឈុតមួយនេះអូនដាក់ឈ្មោះជាឈុតអ្វីដែរឈុតកាវបងដោយសារតែខាងក្រោមវាហ្នឹងគឺវល់ទាំងអស់ហើយខាងលើគឺខ្ញុំដាក់បញ្ចូលកាពីក្រោយដែលបែបលក្ខណៈ custom ចាល្អមែនតើនិយាយទៅអូនពិតជាប្រសពនៅក្នុងការឆ្នៃប្រឌិតទៅលើឈុតរុក្ខជាតិនេះអាចនិយាយបានថាអូនឆ្នៃរហូតដល់ជាង100ឈុតហើយមានបទពិសោធន៍ជាមួយនឹងការឆ្នៃនៅទាំងឈុតសម្ភារៈចេញពីរុក្ខជាតិទាំងវល់ជាជាប់បែបនេះអញ្ចឹងបានន័យថាក្នុងថ្ងៃខាងមុខទៀតបងអូនក៏នឹងបន្តជាមួយនឹងការឆ្លាញ់ចូលចិត្តទៅលើការឆ្នៃនៅឈុតសម្លៀកបំពាក់ចេញពីរុក្ខជាតិនេះជាបន្តទៀតឬក៏បញ្ឈប់ត្រឹមពេលដែលយើងចូលរួមប្រកួតក្នុងកម្មវិធី Miss Queen ខាងមុខនេះណាសម្រាប់ការឆ្នៃយើងអត់
បោះបង់វាទេដោយសារវាជាជំហានដំបូងរបស់យើងដែលយើងចាប់ផ្ដើមមានគេស្គាល់តិចតួចអីមកចឹងទៅគឺចេញពីស្លឹកឈើចឹងទៅយើងអត់ឈប់វាទេយើងនៅតែធ្វើឲ្យតែមានពេលតំណេអីអីគឺខ្ញុំនៅតែបន្តចេញវីដេអូឲ្យអ្នកទាំងគ្នាបានឃើញនៅឈុតថ្មីថ្មីផ្លែផ្លែបន្តទៀតចឹងចាឥឡូវនេះយើងចូលទៅដល់ប្រធានបទតកតងជាមួយនឹងកម្មវិធីប្រកួត Miss Queen វិញឃើញថាបងអូនដូចជាទៅតែដាក់ពាក្យចូលរួមប្រកួតក្នុងកម្មវិធី Miss Queen ហើយឃើញខាង Organize ក៏បញ្ចេញនៅរូបភាពអូនជាផ្លូវការដែរអារម្មណ៍ផ្ទាល់អារម្មណ៍យ៉ាងណាដែរនៅពេលដែលបានចូលរួមប្រកួតនៅក្នុងកម្មវិធីមួយនេះខណៈដែលយើងធ្លាប់តែយើងជាអ្នកនៅខេត្តយើងមិនសូវបានចូលរួមនៅក្នុងកម្មវិធីផ្សេងៗនៅទីក្រុងទេអញ្ចឹងអារម្មណ៍ផ្ទាល់ភ័យឬក៏ខ្លាចឬក៏មានអារម្មណ៍ថាពេលដែលជួបបែកភាពផ្សេងផ្សេងតែគិតយ៉ាងម៉េចដែរអារម្មណ៍សម្រាប់ការប្រកួតហ្នឹងគឺខ្ញុំបានត្រៀមខ្លួនរយៈពេល2ឆ្នាំមកហើយខ្ញុំចង់ខ្ញុំស្រឡាញ់វិស័យហ្នឹងយូរប៉ុន្តែខ្ញុំអត់មានពេលហើយយើងអត់មានថវិកាគ្រប់គ្រាន់សម្រាប់ចូលរួមអញ្ចឹងតែយើងណាមួយយើងរៀងខ្សោយខាងចំណេះដឹងអញ្ចឹងយើងទុកពេលវេលា2ឆ្នាំហ្នឹងដើម្បីរៀនបន្តភាសាអង់គ្លេសហើយនឹង Q&A ហើយនឹងការដើរម៉ូដអញ្ចឹងហើយឥឡូវនឹងខ្ញុំគិតថាខ្ញុំ ready នឹងចូលអញ្ចឹងទៅអារម្មណ៍ពេលយើងជួបបេក្ខភាពទាំងអស់គឺពួកគាត់ very nice លក្ខណៈថាពួកគាត់គឺសើចសប្បាយស្រឡាញ់គ្នាទៅវិញទៅមកពួកគាត់រស់រាយមែនទែនហ្មងចា៎ហើយអ្វីដែលកាន់តែពិសេសហ្នឹងតើពេលដែលជួបពួកគាត់ហើយជំនឿចិត្តរបស់ខ្លួនឯងថយឬក៏កើនឡើងពេលជួបពួកគាត់ហើយអត់ថយទេបងគឺយើងនៅតែដដែលយើងនៅតែមានជំនឿចិត្តថាខ្លួនឯងនឹងធ្វើបានចាហើយក្នុងនឹងដែរជាមួយនឹងការត្រៀមខ្លួននោះបងអូនបានលើកឡើងបីមិញតើតើនឹងការត្រៀមខ្លួនជាភាសាអង់គ្លេសក៏ដូចជា catwalk ផ្សេងៗរហូតដល់2ឆ្នាំអញ្ចឹងមានជំនឿចិត្តស្ទើរតែ 100% ហើយណោះថាខ្លួនឯងនឹងអាចយកលទ្ធផលដ៏ល្អក្នុងកម្មវិធីហ្នឹងហើយបងបាន 80% ចាអញ្ចឹងអាចណែនាំខ្លួនជាភាសាអង់គ្លេសទៅដល់ទស្សនិកជនបន្តិចបានទេជាមួយនឹងជាភាសាអង់គ្លេសព្រោះដោយសារតែអ្នកសៀមរាបឬថាអ្នកសៀមរាបគឺអង់គ្លេសខ្លាំងចាចាប់ដើម Hello everyone, my name is Kanya Slukcher. I am a candidate Miss Queen Cambodia 2023. The number MQC001 and I am represent Siem Reap.Please don't forget to support me and route me to Miss Queen Cambodia 2023. ចាអរគុណច្រើនអូនអរគុណហើយសង្ឃឹមថាបងអូននឹងទទួលបាននូវលទ្ធផលដ៏ល្អនៅក្នុងកម្មវិធីប្រកួតចាអរគុណបងចានៅក្នុងថ្ងៃនេះពីកម្មវិធីរបស់យើងក៏ចង់ដឹងដូចគ្នាជាមួយនឹងការឆ្នៃនៅឈុតសម្លៀកបំពាក់របស់បងអូនចង់ដឹងដូចគ្នាជាមួយនឹងប្រវត្តិនៃការខិតខំប្រឹងប្រែងតស៊ូទៅលើការឆ្នៃនៅឈុតសម្លៀកបំពាក់របស់បងអូនដូចគ្នាអញ្ចឹងអាចរៀបរាប់ពីប្រវត្តិនៃការចាប់ផ្ដើមទៅក្នុងការងារនឹងបន្តិចឯណោះថាតើអូនជាអ្នកខេតស្រុកណាដែរហើយចាប់ផ្ដើមនៅក្នុងអាជីពការងារនេះតាំងពីឆ្នាំណាហើយគិតថាខ្លួនឯងនឹងសពថ្ងៃមកដល់ពេលនេះតើទទួលបានការគ្រប់គ្រងនឹងកម្រិតណាដែរពីមហាជនសម្រាប់ការចាប់ផ្ដើមគឺយើងចាប់ផ្ដើមចាប់ពីដើមឆ្នាំ2020អំឡុងពេលកូវីដហើយបើការផលលំបាកគឺលំបាកច្រើនដោយសារតែវីដេអូដែលខ្ញុំធ្វើទៅគឺភ័យរបស់ខ្ញុំគឺផុសគឺអត់មានរូលេបានអីទាំងអស់ទេអត់មានរូលលុយបានសម្បីតែទាំងអស់ហើយយើងអត់មាន sponsor អីទាំងអស់ហើយយើងនិយាយទៅគឺចាប់ផ្ដើមពី0ឡើងទៅ100ពេលអញ្ចឹងទៅផលវិបាកវាមានច្រើនដោយសារយើងឥឡូវយើងចាប់ផ្ដើមប្រកួតហើយយើងមានពេលចំណាយធ្វើវាតិចតួចអត់ទៅបានចេញវីដេអូអត់ទៅបានអីអញ្ចឹងបងសម្រាប់ឈុតដែលខ្ញុំធ្វើពីដើមឡើយខ្ញុំធ្វើជុំមិត្តភក្តិខ្ញុំពេលមិត្តភក្តិខ្ញុំគាត់
ខ្វះជនធានក៏ត្រូវមួមកភ្នំពេញអីចឹងទៅក៏យើងបែកក្រុមគ្នាពេលចឹងទៅក៏ខ្ញុំចាប់ផ្ដើមធ្វើខ្លួនឯងរហូតបន្តរហូតចឹងទៅតទៅរកការតបតែងខ្លួនអីខ្ញុំមានចឹងមួយអាប់របស់ខ្ញុំក៏ជួយស្លៀកជួយអីជួយលាបមុខជួយអីអីចឹងអោយចឹងទៅជួយថតជួយថតរូបជួយអីអីចឹងពេលចឹងទៅក៏បានវីដេអូយកមកផុសអោយពួកមេបងប្អូនទស្សនាមើលអីចឹងប៉ុន្តែបើថាទទួលបានជាថវិកាអីខ្ញុំអត់ទាន់ទទួលបានទេដោយសារតែខ្ញុំយើងនិយាយទៅយើងអត់ចេះរោពីខាង social media យើងមិនទាន់យល់ដឹងបន្ថែមតកតងជាមួយនឹងបញ្ហាក៏ដូចជាយល់ដឹងអំពីការរកនៅចំណូលពីប្រព័ន្ធ social media ប៉ុន្តែនៅក្នុងនោះដែរអូនអាចជម្រាបជូនបន្តិចបានទេឃើញថាសម្រាប់ផេកផ្លូវការដែលធ្វើការបង្ហោះនៅវីដេអូរបស់បងប្អូនណាពួកគាត់គឺជាមិត្តភ័ក្តិឬក៏បងប្អូនឬក៏យ៉ាងណាដែរពួកគាត់គឺសុទ្ធតែមិត្តភ័ក្តិរបស់ពួកខ្ញុំទាំងអស់ហើយយើងលក្ខណៈថាដំបូងយើងចង់ធ្វើរបៀបយើងធ្វើ YouTuber ឬក៏ Facebook អីចឹងដែរប៉ុន្តែវាចេះតែអត់រីចម្រើនវាចេះតែមានអ្នកមើលប៉ុន្តែវាអត់មានថាវិការចូលអញ្ចឹងបងពេលអញ្ចឹងទៅនៅអត់តន់បានទទួលអីទេប៉ុន្តែសម្រាប់ខ្ញុំយក follower របស់ខ្ញុំហ្នឹងខ្លះណាខ្ញុំផ្សព្វផ្សាយលក់ស្បែកជើងកែងកំងមកពីចិនអីចឹងទៅយកមកលក់នៅហ្នឹងទៅយើងអាចមានចំណូលខាងលក់អីវ៉ាន់ហ្នឹងតិចតួចដើម្បីយកមកចេញថ្លៃលាបមុខទិញសម្ភារៈត្រាប់ឆ្នៃអីចឹងឲ្យបងប្អូនមើលអីចឹងហ្នឹងបងហ្នឹងចាប្រឹងប្រែងមែនទែនជាមួយនឹងការងារមួយនេះប៉ុន្តែយ៉ាងណាសង្ឃឹមថាបងក៏នឹងទទួលបាននៅការចូលរួមឧបត្ថម្ភពីបងប្អូនប្រជាពលរដ្ឋនៅទូទាំងប្រទេសកម្ពុជាក៏ដូចជាគាត់ត្រូវការ influencer សម្រាប់ធ្វើជាអ្នកផ្សព្វផ្សាយប្រម៉ូតដល់ផលិតផលរបស់ពួកគាត់គាត់ក៏នឹងស្វែងរកអ្នកដែលមានអ្នកគេឈ្មោះតែបងក៏ជូនពរឲ្យបងនៅតែប្រឹងប្រែងបន្តទៀតនៅក្នុងការងារមួយនេះចា៎អរគុណច្រើនបងអរគុណហើយសម្រាប់ជាចុងក្រោយនេះមានអ្វីចង់និយាយទៅកាន់ទូរទស្សនិកជនដែរទេខណៈដែលខ្លួនឯងផ្ទាល់ប្រឹងប្រែងរហូតមកដល់ពេលនេះហើយចង់ផ្ដាំផ្ញើទៅដល់បងប្អូនជំនាន់ក្រោយយ៉ាងណាខ្លះទៀតដើម្បីឲ្យពួកគាត់ប្រឹងប្រែងទៅលើក្តីសម័យរបស់ពួកគាត់ខ្លួនឯងកុំបោះបង់ដូចជាបងសម្រាប់ការសម្រាប់សារដែលផ្ដាំតពួកម៉ែបងប្អូនឬក៏បងប្អូនដែលមានបំណងចង់ខ្លាចជាអ្វីមួយដែលខ្លួនឯងសម័យតាំងពីតូចអីចឹងព្យាយាមធ្វើវាទៅបីពេលខ្លះយើងអត់ទាន់មានអ្នក support តែពេលយើងធ្វើវាចេញជាលទ្ធផលគេចាប់ផ្ដើម support យើងថាអូ talent របស់យើងដែលធ្វើចេញមកគឺពិតជាមានន័យឬក៏លក្ខណៈថានិយាយទៅតែលទ្ធផលចេញមកបានគេ support យើងពេលខ្លះនឹងតើយើងប្រែងនឹងហើយព្យាយាមពេលខ្លះវាអាចនឹងពិបាកខ្លាំងអញ្ចឹងទៅយើងព្យាយាមកុំបោះបង់វាព្យាយាមធ្វើវាដើម្បីតិចច្រើនយើងអាចសម្រាកសិនតែយើងកុំឈប់ធ្វើវាយើងនៅតែធ្វើវាបន្តរហូតគង់ទៅថ្ងៃណាមួយយើងនឹងទទួលបានលទ្ធផលដែលយើងខំប្រឹងប្រែងកន្លងមកចឹងហ៎បងចាអរគុណអូនជឿពោទទួលបាននៅលទ្ធផលនៅក្នុងកម្មវិធីប្រកួត Miss Queen នៅក្នុងពេលខាងមុខចាអរគុណព្រះមេត្រីទស្សនិកជនជាទីគោរពនិងជាទីមេត្រីពីកម្មវិធីរបស់យើងបានឈានមកដល់ទីបញ្ចប់តកតងជាមួយនឹងការវិវត្តថ្មីរបស់កញ្ញាស្លឹកឈើនិងខ្ញុំអណានឹងលើកយកមកជម្រាបជូនទស្សនិកជនជាបន្តទៀតគណៈពេលនេះយើងទាំងពីរនាក់សូមអរគុណនិងសូមគោរពលា